អូខេសួស្តីអ្នកនាងស្វាគមន៍មកកាន់ក្លឹបសូយ៉ុនស្គូលរបស់យើងថ្ងៃនេះដែរយើងរៀនមេរៀនសន្តិរបន្តមេរៀនទី37ដែលជាសភៅសន្តិរជុងគឺអ៊ីលអូខេហើយមេរៀនរបស់យើងថ្ងៃនេះដែរយើងរៀនអំពីយ៉ងហ្វាដែលយើងប្រើជាធម្មតាយើងប្រើថារឿងភាពយន្តប៉ុន្តែបើនៅស្រុកខ្មែរយើងអាចហៅថាមើលរឿងកុនណាដោយសារថាភាគច្រើនយើងនិយាយច្រើនណាទៅមើលកុនទៅមើលកុនអញ្ចឹងមិនដាថាទៅមើលភាពយន្តទេណាទៅមើលកុនអញ្ចឹងយ៉ងហ្វាហ្នឹងគឺបើយើងប្រែចំគឺរឿងភាពយន្តរឿងមក2ម៉ោងអីចប់ហើយណាបើមើលឌីង2ឌីចប់ហើយវាខុសពី drama មែនណា drama រឿងភាគអញ្ចឹងតែពេលយ៉ាងខ្ញុំដាក់នេះមើលកុនដោយសារនៅខ្មែរច្រើនយើងនិយាយថាទៅមើលកុនទៅមើលកុនណាណាអូខេអញ្ចឹងយ៉ងហ្វាឬពូរីអូគូហេអូមានទម្រង់មួយទៀតវេយ្យាករណ៍ពូរីអូគូហាតានេះយើងអាចប្រែបានពីរទី1យើងអាចប្រែបានដើម3ទីទៀតយើងអាចប្រែថាមានបំណងនឹងធ្វើអ្វីមួយអញ្ចឹងបាទវេយ្យាករណ៍រីអូគូណាអញ្ចឹងក្នុងចំណងជើងមានរបស់យើងមានថាមានបំណងនឹងទៅមើលកុនយ៉ងហ្វាឬពូរីអូគូហេមានបំណងនឹងទៅមើលកុនឬទៅដើម្បីមើលកុនយ៉ាងក៏បានតែឡើយនេះយើងនិយាយពីគោបំណងរបស់អ្នកនិយាយណាអញ្ចឹងគឺវេយ្យាករណ៍យ៉ងហ្វាអូខេហើយការសន្ទនារបស់យើងថ្ងៃនេះដែរគឺនិយាយអំពីការទិញសំបុត្រចូលមើលកុនដែលជាការសន្ទនារវាងជីកវ៉នបុគ្គលិកហើយនិងយូគីដែលជាអ្នកទៅទិញសំបុត្រចូលមើលណាអូខេហើយអត្ថបទយើងថ្ងៃនេះក៏អត់មានសលេងសន្ទនាដែរអញ្ចឹងយើងអានជុំគ្នាហើយយើងបកប្រែជាមួយគ្នាដូចមានរៀនមុនដែរបងប្អូនអូខេតោះអញ្ចឹងកុំឲ្យយូរយើងអានជាមួយគ្នាដំបូងជីកវ៉នគាត់អ្នកនិយាយស្វាគមន៍គាត់និយាយថាអូសូសេអូមូសិនយ៉ងហ្វារីលពូរីអូគូអាស៊ីមនីកាណាអូសូសេអូមូសិនយ៉ងហ្វារីលពូរីអូគូអាស៊ីមនីកាយូគីគាត់បានឆ្លើយតបអូតុនយ៉ងហ្វាកាជេលភូលម៉ាន់ហេអូតុនយ៉ងហ្វាកាជេលភូលម៉ាន់ហេគាត់나글쎄요요즘가장흥행하는영화는미녀는괴로워예요어떤사람은하도재미있어서세번이나봤다고해요유키그래요저는그런대중적인영화보다조용하면서감동적인영화가더좋던데그런영화가없어요그런영화없어요네그런영화없어요직원반니음물랭이면너니또형직원네직원걸건지부터그럼집으로를보세요그럼집으로를보세요집으로네집으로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 를보세요할머니와손자의따뜻한사랑이야기라서손님이좋아하실것같네요좋아하실것같네요유키그럼집으로로투장주세요
시간은 3시 영화로 해주세요. 목록 직원. 고맙습니다. 네, 알겠습니다. 좌석은 어디 하시겠습니까? 네, 좌석은 어디로 하시겠습니까? 컴퓨터 화면을 보고 선택하시면 됩니다. 선택하시면 됩니다. 그 다음에 6키, 5번째 줄 중앙이 주겠어요. 5번째 줄 중앙이 주겠어요. 직원, 네, 모두 13,000원입니다. 모두 13,000원입니다. 오케이, 13,000원. 13,000원이 만만 몇 번 하면 아니야. 만만 몇 번. OK, yang san dre ye ke min panang hai yeung mo meu pi hai cham yeung te bo pai nao ni. Hung heng ha da ni bo yeung nyei pi krom hun veng yeung tha damna ka lo chang hai bo phiep yon yeung aich tha rueng nai chok chai hai ko yeung aich nyei tha rueng nai peing niyom da ke niyom meu chran ko ban nai hung heng ha da nang na btoap ma kham dung chok ki ta ni yeung aich phae tha pah po arom si arom dat chop arom hang ដូចជារឿងកំសត់អីហ្នឹងទៅយើងមើលទៅទឹកភ្នែកទឹកស្វាហើយហ្នឹងហើយមួយទៀតស្នេហាโรแมนติก sweet អីទៅស៊ីអារម្មណ៍អីយើងនិយាយបែបខ្មែរយើងហៅស៊ីអារម្មណ៍ណាហើយវាប៉ះពាល់អារម្មណ៍ហ្នឹងអាហ្នឹងពេលដែលគេយំសោកបោកខ្លួនហ្នឹងប៉ះពាល់អារម្មណ៍ហើយពេលគេ sweet យើងអាចនិយាយថាស៊ីអារម្មណ៍អញ្ចឹងណាហ្នឹងគេខាំដុងជោគគីតាខាំដុងជោគគីញ៉ាំយ៉ងហ្វាណាមួយទៀតថែឈុងចកអ៊ីហ្នឹងអាហ្នឹងគឺពេញនិយមទូទៅយើងអាចដាក់ថាពេញនិយមទូទៅបានថែឈុងចកអ៊ីថាថែឈុងចកអ៊ីដានវាទូទៅមែនណាវាពេញនិយមទាំងអស់ហ្មងហើយអូខេយើងដាក់ពេញនិយមហ្នឹងហើយហើយមួយទៀតឆាសោកនេះយើងនិយាយថាកន្លែងអង្គុយកៅអីក៏បានដែរតែកន្លែងអង្គុយកៅអីមែនទេយើងអាចប្រែថាកៅអីក៏បានដែរយើងឆាសោកហ្នឹងកន្លែងអង្គុយកៅអីហ្នឹងឯងបើនៅរថភ្លើងនៅកន្លែងមើលកុននៅពេលដែលយើងទិញគេសួរឆាសោកអូទីរោអាមានជូកេសៃអូហ្នឹងចូលកាយូអីមកអញ្ចឹងយើងឆ្លើយយកឆាំងមុនជុកអញ្ចឹងធូរោជុកអញ្ចឹងក៏បាននិយាយទៅកន្លែងអីដែលយើងនិយាយថាអីមកយើងសួរស្ដាប់អូខេតោះយើងទៅបកប្រែតបត់យើងជាមួយគ្នាទី1បុគ្គលិកគាត់និយាយថា also sale also sale មានថាមិនអស់នេះមានបើអង់គ្លេសហៅ welcome មែនបើសិនជាខ្មែរហ៎សូមស្វាគមន៍សូមស្វាគមន៍ also sale សូមស្វាគមន៍ muzen yeongwa를 보려고 하십니까 មែន muzen yeongwa를 보려고 하십니까តើមានម្ដងចង់មើលរឿងអ្វីដែរ muzen yeongwa រឿងអ្វីដែររឿងអ្វីរឿងអ្វីបើយើងនិយាយស្រាប់សុំសាគមតាចង់មើលរឿងអ្វីដែរនេះសម្រាប់យូគីក៏គាត់សួរតអ្នកលោកវិញថាគាត់ស្ដាប់អរតុនយ៉ាងហួកាឆេលភូលម៉ាន់ហេអទំរងវីក៏រៀលម៉ាន់ហាតានេះមានថាល្អបើសិនជារឿងគេថាល្អមើលអាហ្នឹងគេសម្រាប់វាជីវីក៏ទេវីក៏សម្រាប់និយាយណែនាំទៅកាន់នរណាម្នាក់ដែលយើងគិតថាល្អធ្វើទៅមានតម្លៃហ្នឹងហើយបើយើងសួរគេគឺយើងសួរគេដើម្បីឲ្យគេណែនាំមកយើងដែលគេគិតថាវានឹងល្អសម្រាប់យើងអញ្ចឹងណាអញ្ចឹងអាហ្នឹងគេប្រើតម្រង real man hell ហ្នឹង
អញ្ចឹងឡើយនេះមានថាតើរឿងណាដែលវាល្អមើលអញ្ចឹងក៏បានដែរអរទុនយ៉ងហွာកាឆេលភូលម៉ាន់ហ្នឹងតើរឿងណាល្អមើលជាងគេឆេលនេះយើងបកប្រែថាជាងគេអូខេបកប្រែជាងគេឆេលជាងគេអញ្ចឹងអរទុនយ៉ងហွာតើរឿងមួយណាតើរឿងមួយណាល្អមើលជាងគេបន្ទាប់មកបុគ្គលិកក៏និយាយថាគឺសេលអត់ច្បាស់ដែរបើសម្រាប់ខ្ញុំគឺសេលហ្នឹងគេមានថាហ្នឹងអត់ច្បាស់ដែរគាត់អត់ច្បាស់ដែរហ្នឹងគាត់និយាយគឺសេលហ្នឹងគាត់ក៏មិនសូវច្បាស់ដែរតែគាត់ណែនាំថាយោជឹមខាចាំងហឹងហេងអានឹងយ៉ងហ្វានឹងមីញ៉ូនឹងខេរូវយេណាគាត់និយាយថាគឺសេលហ្នឹងអត់ច្បាស់ដែរអំណែអើយសប្ដថ្ងៃយោជឹមខាចាំងហឹងហេងអានឹងយ៉ងហ្វាណាក៏ប៉ុន្តែសប្ដថ្ងៃក៏ប៉ុន្តែខ្ញុំនិយាយក្នុងប្រយោគក៏អត់មានក៏ប៉ុន្តែខ្ញុំគិតថាយើងដាក់ពាក្យហ្នឹងទៅវាសមដែរព្រោះគឺសេវក៏ថាអត់ច្បាស់ដែរតែគាត់និយាយថាសប្ដថ្ងៃនេះរឿងដែលដំណើរការល្អហ្នឹងណារឿងដែលដំណើរការល្អសប្ដថ្ងៃជាងគេខាចាំងនេះវាស្តៀងទៅនឹងឆេលនេះដែរខាចាំងជ្រួយឆេលជ្រួយហ្នឹងពាក្យហ្នឹងគឺវាអត្តន័យយើងឯងថាអាចនិយាយថាស្តៀងហៀបបានអញ្ចឹងណាពីហ្នឹងខាចាំងឆេលណាសប្ដថ្ងៃរឿងដែលដំណើរការល្អជាងគេគឺរឿងមីញ៉ូនឹងខេរូវអញ្ចឹងណាមីញ៉ូនឹងខេរូវមីញ៉ូនឹងខេរូវនេះចំណងជើងរៀនទេចំណងជើងរឿងបើយើងចង់មើលរឿងនេះអាចបាញ់ក្នុង YouTube ទៅក៏ចេញដែរហើយបើយើងប្រែចំណងជើងនឹងវិញខេរូវហ្នឹងការឈឺចាប់ហើយមីញ៉ូនេះមនុស្សដែលស្អាតអញ្ចឹងហើយថាទេពអប្សរអញ្ចឹងអ្នកដែលស្អាតថាការជិះចាប់នៃភាពស្អាតស្អាតណាសូមនិយាយក្រៅបន្តិចនៅស្រុកខ្មែរយើងក៏គេនិយាយដែរអ្នកដែលស្អាតពេកច្រើនតែអភ័ព្វមែនទេវាស្តៀងនឹងរឿងនឹងដែរការជិះចាប់នៃភាពស្អាតហ្នឹងអូខេបន្តែវាជាចំណងជើងទេតោះអញ្ចឹងខ្ញុំនិយាយសរុបមកវិញមែនថាគឺសេលនេះក៏ថាអត់ច្បាស់ដែរសប្ដថ្ងៃរឿងដែលដំណើរការល្អជាងគេគឺរឿងមីយ៉ូនឺនខេរូវអរតុនសារាមុនហាដូឆេមីសសសេបនីណាផតតាគូហេលអរតុនសារាមនេះយើងអាចប្រែថាអ្នកខ្លះក៏បានដែរអរតុនយើងអាចប្រែវាតឯងយើងថាមួយណាប៉ុន្តែដល់ពេលយើងនិយាយអរតុនសារាមមនុស្សមួយណាអញ្ចឹងវាអត់សមមែនទេឡើយនេះយើងអាចប្រែយើងប្រែថាអ្នកខ្លះអ្នកខ្លះឬមនុស្សខ្លះណាហាដូឆេមីសសមិនថាមើលទៅវាសុបាយមើលទៅវាសុបាយឬក៏មើលទៅវាចាប់អារម្មណ៍សេបនីណាផតតាគូហេបាននិយាយថាមើល3ដងមើល3ដងឡើងសេបនីណាមើល3ដងឡើងអញ្ចឹងបើយើងប្រែតាមនេះមកវិញមានថាអ្នកខ្លះគាត់មើលទៅសុបាយគាត់មើល3ដងអីអញ្ចឹងគាត់មើល3ដងអីហើយតម្រងថាគាត់ដែរនេះជាតម្រងមួយដែលលឺគេថាគេហៅខ្ញុំឈប់មកតម្រងប្រយោលអត់នោះទេអូខេតាមនេះតំណងជាតម្រងប្រយោលមានតែគាត់លឺគេនិយាយមកហើយគាត់យកមកនិយាយប្រាប់យើងអញ្ចឹងគេហៅតម្រងប្រយោលអញ្ចឹងមានថាអ្នកខ្លះគាត់និយាយថាដល់មើលទៅវាគួរចាប់អារម្មណ៍មើលទៅវាសប្បាយអញ្ចឹងមើលឡើង3ដងអីអញ្ចឹងអូខេតោះអញ្ចឹងយើងបន្តទៀតបន្តមកយូគីគាត់បាននិយាយគាត់ថាគូរ៉េអូថាអញ្ចឹងឬគូរ៉េអូអញ្ចឹងឬអញ្ចឹងហ៎អញ្ចឹងក៏បានដែរច
저는 그런 대중적인 영화보다 조용하면서 감동적인 영화가 더 좋던데, 더 좋던데, 그런 영화 없어요? 그런 영화 없어요? 그런 영화 없어요? 다른 장르? 저는 그런 대중적인 영화보다 조용하면서 감동적인 영화가 더 좋던데. 이제 배 라인 나무네 다네. 찡 보다는 좀 배를 찡 매네. 내가 그냥 찡 르응 날 지뚜 떠냐 르응 날 지뚜 떠 르응 날 어머 지뚜 떠 냥. 왜 아서 조절 한장 꽃 조절 에 조용하면서 감동적인 những nhóm so ní dương ai pa tha bà ta mùi tiết dương ai pa tha hai nhỉ dương lại ní dương pa tha hai thì mình pa tha bà ta đây lại ní nhóm so dương ai pa tha nẹt lá ai pa tha bà ta lại ní dương mình pa tha bà ta đây pa hai nhỉ mình tha nhóm chi chiên châu chất rương à rương này là bởi vì tu tơ nhá trong châu chất rương này là ngọc đẹp ngọc ngắt hai với bắp bò rom rồi chỗ chất rương bài ngọc ngắt hai rương đấy vì xì à rõm á nè nhớ nhớ à châu chất nè đang thấy châu chất lại nát nè thành chốt ta nè vì lõ nè thành lõ đọc vì lõ rương lõ mà dư rương để dương châu chất là ngày chẳng ấy chẳng mà nhóm thả châu chất thời ta bờ sân dịp biết nghĩa thò chỗ tuần thế lõ chiềng nhớ tả nhóm nhóm dùng mua mạng tiết hello hả dịch chẳng tất nhận ông nhận dối nhóm phê bị đào mình ta kure yo ang chang ru chonun kron tae jung chok in yong hwa puda cho yong ham yon so kam dung chok in yong hwa ka tho cho ton de nang yu phe lai khnyom ni mo mon ma khnyom chi chieng rương dai vi la bai chi tu teu chang cho chat rương dai baep ngop skat hai vi pa pu arom chieng chot baep rương baep ngop skat hai vi si arom chieng nha hai có sự ta kron yong hoa op sai yo na hai admin rึก bai nu te rư ta hai admin rึก bai nu te kron yong hoa op sai yo ta admin rึก bai nu te rư nha okay chẳng bắt đầu máu bạn bộc lực quật xua có tha krom chi pro rư po sai yo ta chẳng krom chẳng chẳng số mơ rương chi bro này chi bro tất tè tay cho nóng chương nhưng mà phải gọi này chi bro bắt đầu máu quật vậy ta harmony và sun jae ta tự hành sarang iya ki ra so sunimi chua sil gót cắn nèo harmony và sun jae ta tự hành sarang iya ki ra so nếu như phải lại nhìn một mắt các bạn này này ra so mong ao so đau như dây dòng pi đây sẽ lan dạng có cái đáy nấy cháu nắng chị đồn xuân trà trà harmonic chị đồn nhé nhưng phải thật dây của bạn này nhưng mà đau như rương nắng thì dây dòng pi đây sẽ lan đỏ có cái đáy rồi viên cháu nắng chị đồn sunimi chua xin gọi thật đều tùm nông chia sunim lắm à tệ thì chốn nhấn bộc lực vậy tất cả tệ chốn nó nắng và chia tệ chốn nó nâng nâng chỗ chật nhá đã lại xuống nếu như ắt phe các bạn này
ពីព្រោះអាស៊ុននីមហ្នឹងយើងមានការសន្ទនាពីហ្នឹងបុគ្គលិកហើយនឹងស៊ុននីមហ្នឹងឈរទល់មុខគ្នាអញ្ចឹងអាហ្នឹងគេនិយាយទៅកាន់បុគ្គលិកមានន័យថាជីកវនេះគាត់និយាយទៅកាន់យូយូខីអញ្ចឹងស៊ុននីមហ្នឹងយូខីហ្នឹងឯងអញ្ចឹងបើសិនយើងប្រែសួរថាហ្នឹងថារឿងហ្នឹងនិយាយអំពីក្តីស្រឡាញ់ដ៏កក់ក្តៅរវាងចៅហើយនឹងនិយាយយូខីតំណងជានឹងចូលចិត្តអញ្ចឹងអាស៊ុននីមហ្នឹងគឺយូយូខីហ្នឹងឯងអូខេបន្តមកបានយូខីគាត់និយាយថាគ្រមឈីវរោរោទូចាំងជូសេអហ្នឹងអញ្ចឹងឲ្យសបតរឿងឈីវរោហ្នឹងពីរស្លឹកមកហើយស៊ីកានន៍សេស៊ីយ៉ងផារោហេជូសេអស៊ីកានន៍សេស៊ីយ៉ងផារោហេជូសេអថាចំណែកម៉ោងវិញសូមឲ្យរឿងប្រចាំម៉ោងម៉ោង3រឿងនៅប្រចាំម៉ោង3បុគ្គលិកក៏គាត់និយាយថា네알겠습니다좌석은어디로하시겠습니까네알겠습니다한번문당해좌석은어디로하시겠습니까그다음점나이가라인꾸이윙따는따는요가라인나우정삼따르그아이는라인나가반따는꾸이그아이라인나가반네컴퓨터화면을보고선택하시면됩니다សូមជ្រើសរើសនៅលើអេក្រង់ computer ហ្វាមៀនណាខ្ញុំ computer ហ្វាមៀននេះគឺអេក្រង់computer ហ្នឹងណាសូមជ្រើសរើសនៅលើអេក្រង់ computer គឺរីរាល់ហើយខ្ញុំមកគេឲ្យយកជ្រើសរើសនៅលើអេក្រង់ computer នៅការ៉េហើយនៅការ៉េដែរនៅខ្មែរដែរនៅពេលដែលយើងទៅកន្លែងកុនគេឲ្យយើងច្អល់នៅកន្លែងកៅអីឬក៏គេឲ្យបិទមួយមកយើងចុចខ្លួនឯងទៅវានឹងលោតហើយលោកអាយរើសកៅអីខ្លួនឯងណាបន្តមកយូខីគាត់និយាយថាហ្នឹងគេថ្ងោគេថាគេគិតអូវ៉នជេជុលណាអូបអូវ៉នជេជុលហ្នឹងគឺជួរទីប្រាំអូវ៉នជេជុលជួរទីប្រាំឈូងងាងនេះគឺកណ្ដាលណាអូខេអញ្ចឹងអូវ៉នជេជុលឈូងងាងនេះចូលយេសយោថានៅកណ្ដាលជួរទី5គឺល្អអញ្ចឹងហើយបានជីវងថាណែមូឌូម៉ាន់សាំឆាណុននីនីតាអូខេអញ្ចឹងទាំងអស់គឺ10000 13000អញ្ចឹងគឺយើងហុចកាត់គេទៅគេអូសហុចគឺចប់ហើយអស់លុយអូខេអញ្ចឹងការសន្ទនាយើងធ្វើនឹងចាស់ហើយសង្ឃឹមថាអ្នកនរយល់ហើយបើសិនជាមានកន្លែងណាអត់យល់អាច comment សួរបន្ថែមនៅក្នុង channel YouTube របស់យើងឬក៏នៅក្នុង page Soyon School របស់យើងអូខេតោះអញ្ចឹងយើងមើលពាក្យបន្ថែមបន្តិចទៀតហឹងហេងអាតានេះគឺពេញនិយមណាកាល្អឬក៏យើងហៅថារឿងដែលជោគជ័យក៏បានដែរហើយខំតងចប់ពីដាប៉ះពួរអារម្មណ៍ស៊ីអារម្មណ៍ប៉ះពួរអារម្មណ៍ហ្នឹងរឿងដែលកំសត់ហ្នឹងទៅហើយស៊ីអារម្មណ៍រឿងដែល sweet អីហ្នឹងទៅអាហ្នឹងវាដិតចោអារម្មណ៍ហ្នឹងហើយត្រែជុងចុកនេះគឺពេញនិយមហើយឆាសោកនេះគឺកៅអីឬក៏កន្លែងអង្គុយគឺកៅអីហ្នឹងហើយដូចគ្នាទេអូខេអញ្ចឹងមេរៀនទី37របស់យើងគឺបានចប់ដំណឹងហើយអរគុណអ្នកនរអរគុណដែលតាមដានហើយបើសិនជាគិតថាល្អកុំភ្លេចចុច like ហើយ share តើបងប្អូនយើងទៅគាត់បានរៀនផងព្រោះបងប្អូនខ្មែរយើងខ្លះគាត់ចង់រៀនកូរ៉េដែរហើយបើសិនជាយើងគិតថាល្អយើងសេយ៉ាទៅអានពួកគាត់ឃើញដែរអញ្ចឹងរៀនទាំងអស់គ្នាហើយបើសិនជាមើលក្នុង YouTube កុំភ្លេចចុច Subscribe រួចចុចលុកកណ្ដឹងហើយបើមើលក្នុង Page ក
ុំភ្លេចចុច like page ផងហើយចុច share ទាំងអស់គ្នាអូខេអញ្ចឹងអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត